ចិនប្រកាសត្រៀមខ្លួនជាស្រេចដើម្បីជួយឃ្លាំមើលបទឈប់បាញ់កម្ពុជាថៃចិនត្រៀមខ្លួនជាស្រេចក្នុងការផ្តល់ការសម្របសម្រួលនិងការគាំទ្រចាំបាច់រួមទាំងការឃ្លាំមើលបទឈប់បាញ់ជំនួយមនុស្សធម៌និងការដោះមីនអ្នកនាំពាក្យក្រសួងការបរទេសចិនលោកលីនជៀនបានបញ្ជាក់បែបនេះនៅថ្ងៃទី29ធ្នូបន្ទាប់ពីកិច្ចប្រជុំត្រីភាគីរវាងកម្ពុជាចិននិងថៃនៅទឹកដីខេត្តយូណានក្នុងថ្ងៃទី29ខែធ្នូភាគីទាំង3បានឈានដល់កិច្ចព្រមព្រៀងដ៏សំខាន់មួយពាក់ព័ន្ធនឹងការអនុវត្តបទឈប់បាញ់និងការស្ដារទំនុកចិត្តរវាងប្រទេសជិតខាងទាំងពីរឡើងវិញក្រោយពីថៃបានឈ្លានពានលើកម្ពុជាចាប់តាំងពីថ្ងៃទី7ខែធ្នូតាមរយៈសន្និសីទសារព័ត៌មានប្រចាំថ្ងៃនៅថ្ងៃទី29ធ្នូលោកលៀនជៀនអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រកាសថាចិនត្រៀមខ្លួនជាស្រេចក្នុងការជួយឃ្លាំមើលបទឈប់បាញ់រវាងកម្ពុជានិងថៃចិននឹងបន្តធ្វើការដើម្បីលើកកម្ពស់ទំនាក់ទំនងកម្ពុជានិងថៃហើយត្រៀមខ្លួនជាស្រេចក្នុងការផ្តល់ការសម្របសម្រួលនិងការគាំទ្រចាំបាច់រួមទាំងការឃ្លាំមើលបទឈប់បាញ់ជំនួយមនុស្សធម៌និងការដោះមីនអ្នកនាំពាក្យក្រសួងការបរទេសចិនបានសង្កត់ធ្ងន់បែបនេះទន្ទឹមនឹងនេះអ្នកនាំពាក្យចិនក៏បានជំរុញឲ្យភាគីកម្ពុជានិងថៃអនុវត្តបទឈប់បាញ់ឲ្យបានល្អដើម្បីឈានទៅរកការស្ដារសន្តិភាពឡើងវិញ។